Thank you.
ដែលមានវត្តមាននៅទីនេះថ្ងៃនេះគឺព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានឱកាសសំដែងព្រះធម៌នៅក្នុងកម្មវិធីបុណ្យទេពធីណានុពទានគម្រប់100ថ្ងៃនិងតាពុស្ដា
ឧទ្ទិសកុសលជូនដល់សពលោកចនសុភត្រាដែលបានបាត់បង់ចែកឋានលះលោកទៅកាន់បរលោកខាងមុខតាំងតែពីថ្ងៃសុខទី12ខែកក្កដាឆ្នាំ2019ត្រូវនឹងថ្ងៃ11កើតខែអាសាឍឆ្នាំកុលឯកស័កពុទ្ធសករាជ2563ម៉ោង 9:30 នាទីយប់ក្នុងជួនអាយុ33ឆ្នាំពិធីបុណ្យទក្សិណានុប្រទានគម្រប់100ថ្ងៃនឹងដាពិសានេះប្រារព្ធធ្វើនៅបញ្ញៈនិវេសនដ្ឋានរបស់ម្ចាស់ដើមទានប្រធានដើមបុណ្យគឺនៅគេហដ្ឋានលោកពុកសុផលអ្នកស្រីនួនសុខាខាងសុខមនុស្សសូដាវិលកន្ទៀងភូមិជុំស្រុកភូមិភូមិខេត្តភូមិភូមិទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃសៅរ៍19ខែតុលាឆ្នាំ2019ត្រូវនឹងថ្ងៃ600ខែអាសត់ឆ្នាំកុលឯកស័កពុទ្ធសករាជ2563ញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងអស់គ្នាដែលមានវត្តមានគ្រប់រូបនៅទីនេះញាតិញោមស្រីប្រុសមានគ្នាតិចឬមួយក៏គ្នាច្រើនជារឿងមួយតែរឿងសំខាន់ជាងគ្នាតិចនិងគ្នាច្រើនគឺគ្នាច្រើនក្តីគ្នាតិចក្តីនាំគ្នាស្ដាប់ប្រយោគចិត្តទុកដាក់ពីព្រោះថាបើគ្នាច្រើនហើយមិនស្ដាប់គុណភាពឬក៏លទ្ធផលក៏មិនសូវបានឬក៏មិនបានគ្នាតិចតែខិតខំនាំគ្នាស្ដាប់នាំគ្នាយកចិត្តទុកដាក់គោរពលទ្ធផលនឹងក៏បានច្រើនដូច្នោះហើយរឿងតិចឬមួយក៏រឿងច្រើនជារឿងមួយតែរឿងដែលសំខាន់មានប្រមាណក៏ដោយឲ្យតែខិតខំនាំគ្នាស្ដាប់មានញាតិញោមស្រីប្រុសខ្លះគាត់ធ្វើជាសួរគ្នាថានាំគ្នាធ្វើបុណ្យធ្វើអីបើនាំគ្នាធ្វើបុណ្យធ្វើអីបើគុំតែនឹងត្រូវស្លាប់តដែលនឹងមានលុយមានកាក់មានប្រាក់សម្បត្តិទ្រព្យនាំគ្នាចាយវាយគិតតែអំពីស្រីស្រាលបែងមាលាធូកឆាសារាទឹកណោតជូឲ្យវាសប្បាយទៅនាំគ្នាទៅធ្វើបុណ្យធ្វើអីនាំគ្នាទៅធ្វើបុណ្យធ្វើអីធ្វើបុណ្យនឹងនាំតែខាតពេលវេលានាំតែប្របាកអង្គុយនាំតែបបាក្នុងការស្ដាប់តាតានឹងនិយាយប្រាប់បបាធុញនឹងលោកលោកនឹងមកនិយាយមកអប់រំមកណែនាំឯងធ្វើយ៉ាងនេះដូចជាវាមិនសូវជាស្រួលទេដូច្នោះហើយកំនាំគ្នាធ្វើបុណ្យអីណែមានទស្សនៈខ្លះលោកលើកឡើងថាអញ្ចឹងណាសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយតាមពិតទៅមនុស្សគឺអញ្ចេះក្នុងឋានៈជាមនុស្សក្រក្តីមានក្តីត្រូវតែស្លៀកពាក់
ត្រូវតែហូបចុកត្រូវតែសម្រាកសម្រាមនៅពេលដែលមានជំងឺត្រូវតែលេបថ្នាំត្រូវតែអនុញ្ញាតឲ្យលោកគ្រូអ្នកគ្រូពេទ្យព្យាបាលជារឿងទូទៅមិនថាអ្នកក្រឬមួយក៏អ្នកមានមិនថាស្ដេចឬមួយក៏មន្ត្រីឬក៏រាជវិជាទេរឿងនេះត្រូវតែដោះស្រាយបើទោះជាអ្នកជាអ្នកក្រអ្នកជាអ្នកមានអ្នកជាអ្នកមធ្យមឬអ្នកជាស្ដេចអ្នកជាមន្ត្រីក៏ត្រូវតែធ្វើនៅរឿងនេះដូចទៅនឹងគ្នាប្រសិនបើយើងធ្វើជាសំណួរសួរឆ្លើយទៅស្លៀកពាក់ដើម្បីអីស្លៀកពាក់ក្នុងឋានៈរបស់មនុស្សនឹងស្លៀកពាក់ដើម្បីក្រោបដំខ្លួនការពារត្រជាក់ក្តៅការពារការប្រែប្រួលរដូវជាពិសេសការពារសេចក្តីអៀនខ្មាស់ពីព្រោះមនុស្សមានសតិសัพพัญญะគឺមានភាពអៀនខ្មាស់គ្មាននរណាមួយដែលថាមិនអៀនខ្មាស់ទេតែចាំស្លៀកពាក់មានទឹកដៅសំខាន់គឺបិទបាំងរូបរាងកាយបិទបាំងរូបរាងកាយអ្នកកំសត់ទូរគុណឬមួយក៏អ្នកសពោសបាយត្រូវតែស្លៀកពាក់មិនស្លៀកពាក់ទេចម្លែកតែមិនស្លៀកជាទេចម្លែកពីព្រោះមនុស្សត្រូវតែស្លៀកពាក់ទើបអាចចុះចំណោមជូនជំនុំនឹងគេបានមនុស្សប្រុសស្រីគ្រប់គ្នាបើទោះជាក្រក៏ដោយមានក៏ដោយស្ដេចក៏ដោយមន្ត្រីក៏ដោយរាជវិជាធម្មតាក៏ដោយត្រូវតែហូបចង់ទៅហូបបាយក៏ដោយហូបនំប៉័ងក៏ដោយហូបគុយទាវក៏ដោយហូបអីក៏ដោយត្រូវតែហូបអាហារបើមិនហូបទេរស់នៅមិនបានយូរទេមនុស្សអត្តភាពដែលបានមកជាមនុស្សនេះបើទោះជាអ្នកមានឋានៈយ៉ាងណាក៏ដោយអ្នកត្រូវតែហូបបើអ្នកមិនហូបទេអ្នកមិនអាចរស់នៅបានយូរទេរឿងនឹងជារឿងដែលត្រូវតែធ្វើដោយខានពុំបានអ្នកណាខានគឺមិនអាចរស់នៅបានយូរទេមនុស្សប្រុសស្រីគ្រប់គ្នារស់នៅវាត្រូវតែសម្រាកសម្រានត្រូវតែដេកត្រូវតែអង្គុយត្រូវតែប្រើប្រាស់នូវអិរិយាបថទាំង4ដេករហូតក៏អប់សុខក៏មិនកើតដើររហូតក៏មិនកើតឈររហូតក៏មិនកើតអង្គុយរហូតក៏មិនកើតត្រូវតែប្រើប្រាស់នូវអិរិយាបថទាំង4ជាចាំបាច់มันប្រើប្រាស់នៅអិរិយាបថទាំង4គឺมันបានទេมันបានទេរស់នៅมันបានយូរទេអញ្ចឹងពួកជាអ្នកជាអ្នកណាក៏ដោយអ្នកជាអ្នកណាក៏ដោយអ្នកត្រូវតែប្រើប្រាស់នៅអិរិយាបថទាំង4នេះជាចាំបាច់មួយទៀតមនុស្សសប្បុរសមនុស្សគឺមានរូបមានរោគអត់មានណាមួយដែលមានសុខភាពល្អល្អមិនងាយមានទេឬស្ទើរតែអត់ឬស្ទើរតែអត់អ្នកណាក៏ដោយព្រះរាជាក៏ដោយសពមុខមន្ត្រីក៏ដោយសមញ្ញជនធម្មតាក៏ដោយដែលប្រើភាសាលក្ខណៈស្លោក
ថាមានរូបមានរោតាំងតែអំពីចុងសក់រហូតដល់បាតជើងគ្មានទីកន្លែងណាដែលថារូបមិនអាចជ្រៅកោលបាននោះទេកន្លែងណាក៏រូបជ្រៅកោលបានដែរហើយគ្រប់ជំងឺទាំងអស់សត្វសឹងក៏អាចយកជីវិតរបស់មនុស្សបានគ្រប់ជំងឺទាំងអស់ហ្នឹងតែជំងឺខ្យល់มันអាចយកជីវិតមនុស្សបានទេអត់ទេជំងឺខ្យល់ក៏អាចយកជីវិតរបស់មនុស្សបានដែរតែជំងឺចុកពោះมันអាចយកជីវិតរបស់មនុស្សបានទេអត់ទេយកជីវិតមនុស្សបានតែជំងឺត្រឹមតែឈឺក្បាលมันអាចយកជីវិតរបស់មនុស្សបានទេអត់ទេត្រូវតែយកបានឬមួយថានៅក្មេងมันអាចស្លាប់បានទេអត់ទេក្មេងក៏អាចស្លាប់បានដែរមើលចនសុភត្រា33ឆ្នាំគាត់ទៅបាត់ទៅហើយម្ដាយឪពុកបងប្អូននៅជ្រមោគ្រប់គ្នាតែដល់ទៅពេលគាត់មានអាយុត្រឹមតែ33ឆ្នាំគាត់ទៅបាត់ទៅហើយក៏មានអ្នកខ្លះមានអាយុតិចជាងនេះក៏ទៅដែរអ្នកមានអាយុច្រើនជាងនេះក៏ទៅដែរអញ្ចឹងអារឿងទៅនឹងអត់មានប្រកាន់វ័យទេអត់មានប្រកាន់ភេទទេអត់មានថាអ្នកជាអ្នកណាទេអ្នកជាអ្វីក៏ដោយតែដល់ពេលវេលាត្រូវទៅហើយគឺទៅហើយឈឺក៏ដោយស្លាប់ក៏ដោយពិតប្រកបមែនតែនទៅសុទ្ធតែมันបានដាក់ច្បាប់ឲ្យយើងដឹងមុនទេយើងធ្វើការរដ្ឋត្រីឯកជនក្តីយើងចង់ឈប់គោរពទៅតាមក្រមសីលធម៌គោរពទៅតាមលក្ខណ្ឌិកៈនៃក្តីអង្គភាពនៃក្រុមហ៊ុនមួយមួយឬស្ថាប័នមួយមួយយើងត្រូវតែដាក់ពាក្យត្រូវតែសុំសម្រាកសុំឈប់ក៏ប៉ុន្តែជំងឺឬសេចក្តីស្លាប់ឥតដែលមានសុំអ្នកណាសុំបីតែម្ដងឧទាហរណ៍ថាខ្ញុំសុំស្លាប់ហើយប្រាប់ប្រពន្ធឬក៏ប្រាប់ប្តីឬប្រាប់កូនឬប្រាប់បងឬប្រាប់ញាតិជិតខាងអត់ទេជួនកាលអាចមានអ្នកថាតែមិនសុប្រិតទេកំរោយកជាការបានណាអ្នកខ្លះដើរលាគេលាឯងក៏មានដែរនៅ20ឆ្នាំទៀតមិនស្លាប់ក៏មានដែរអ្នកខ្លះសប្បាយរីករាយជាមួយនឹងយុសាធនៈទូនទីទ្រពសម្បត្តិកំពុងតែអ្នកផងទាំងពួងឲ្យតម្លៃលើកសរសើរដំកំដំកើគ្រប់បែបគ្រប់យ៉ាងស្លាប់ប្រុសភ្លាមក៏មានដែរអញ្ចឹងបើសពបរោះស្រីប្រុសដឹងអំពីសារៈប្រយោជន៍របស់បច្ច័យ4គឺមនុស្សត្រូវតែស្លៀកពាក់ត្រូវតែហូបត្រូវតែប្រើប្រាស់នៃឥរិយាបថទាំង4គឺដេកដើរឈរអង្គុយមានរូបមានរោគនៅពេលមានជំងឺត្រូវតែព្យាបាលជាចាំបាច់ញាតិញោមស្រីប្រុសប្រហែលជាមិនតាមអ្នកដែលនិយាយថាធ្វើប៉ុនធ្វើអីប្រហែលជាមិនតាមគេទេធានពិតជាក់ស្ដែងញាតិញោមនៅក្នុងពុទ្ធសាសនាលោកប្រើពាក្យមួយម៉ាត់ថាកម្មផលហេតុផលឬធ្វើអីទទួលផលតាមនឹងទទួលផលតាមនឹងដូចធ្វើស្រែឲ្យផលជាស្រូវ
ចំនួនជួយប្រែត្រឹមត្រូវតាមលក្ខណៈនៃការចេះដឹងរោមឯងបានផលចំណេញដាំគ្រូកើតគ្រូដាំស្វាយកើតស្វាយតែធ្វើម៉េចដើម្បីឲ្យបានអត្តភាពជាមនុស្សនេះមានអ្នកខ្លាំងថាមនុស្សរស់នៅជាមួយនឹងមនុស្សកើតមនុស្សជាការពិតនិយាយអំពីលក្ខណៈធម្មជាតិគឺយ៉ាងនេះតែបើសិក្សាលំអិតថាដើម្បីបានមនុស្សនេះមកណាមិនមែនដោយសារត្រឹមតែមនុស្សរស់នៅជាមួយនឹងមនុស្សហើយបានមនុស្សដោយនៃយ៉ាងហ្នឹងតែមួយមុខនោះទេតាមសេចក្តីក្នុងពុទ្ធសាសនាឬមួយក៏ក្នុងនៃភាសាបច្ចេកទេសពុទ្ធសាសនាលោកថាសត្វណាចាប់ពីកាលលក្ខអំពុទ្ធពេសិសខបញ្ញសាខាមានន័យថាចាប់ដើមតាំងតែពីដំណើរហេតុនៃការកកើតមកសត្វហ្នឹងបើមិនមានសត្វហ្នឹងចុះមកចាប់បដិសន្ធិមិនមានសត្វហ្នឹងមកចាប់ដំណើរក៏អត់មានសត្វកើតដែរអត់មានសត្វកើតដែរតើតើមានសត្វចុះមកចាប់ដំណើរលោកលើកឡើងថាសត្វកើតដោយអំណាចនៃអាហារដោយអំណាចនៃអុកតុកគឺរដូវដោយអំណាចនៃឪពុកម្ដាយអាស្រ័យជាមួយគ្នាប៉ុន្តែរឿងដែលសំខាន់ជារឿងអាហាររៀបរឿងរដូវរឿងលោកឪពុកអ្នកម្ដាយរស់នៅជាមួយគ្នាគឺរឿងមានសត្វចុះមកចាប់ដំណើរសត្វដែលផ្ដល់អត្តភាពឲ្យកើតបានមកជាមនុស្សនេះគឺកម្លាំងរបស់បុណ្យសប្បុរសកម្លាំងរបស់បុណ្យមិនមែនកម្លាំងរបស់អកុសលទេអកុសលលមូលទាំង3មិនមែនជាហេតុនាំឲ្យសត្វកើតមកជាមនុស្សទេមិនមែនជាហេតុនាំឲ្យសត្វបានកើតមកជាមនុស្សទេកម្លាំងនៃអកុសលនាំសត្វឲ្យកើតដែរញ៉ាំងវិបាកតបដិសន្ធិរបស់សត្វឲ្យសត្វកើតជាបន្តទៀតដែរតែកើតក្នុងអបាយភូមិគឺនរោគគឺប្រែតគឺតិរិឆាគឺអសុរកាយតែកម្លាំងបុណ្យពោលគឺមហាកុសលញ៉ាំងវិបាកតបដិសន្ធិថ្មីរបស់សត្វមានន័យថាគណៈចិត្តនៃកុសលឬក៏អកុសលញ៉ាំងសត្វនឹងឲ្យកើតជាបន្តក្រោយអំពីជុំតិទៅក្រោយអំពីជុំតិទៅត្បិតតែថាមួយរលួតទៅមែនដូចជាដើមដូងហើយនឹងដូងពុះដែលបានដុះនៅពន្លកនៃដូងចេញមកអញ្ចឹងត្បិតតែដើមដូងថ្មីនេះផ្លែដូងថ្មីស្លឹកដូងផ្កាដូងថ្មីនេះមិនមែនគឺដូងចាស់ក៏ប៉ុន្តែបានមកអំពីកម្មគឺធាតុអាស្រ័យរបស់ដូងចាស់ដូងចាស់នោះនៅឯណាបាត់បង់ទៅហើយបាត់បង់ទៅហើយដូងថ្មីនេះវាដុះឡើងបើសិនបើគ្មានគ្រាប់ពូជគឺដូងចាស់ធ្វើម៉េចអត់នឹងមានដើមដូងថ្មីនេះដុះឡើងអត់មានទេតែដូងថ្មីនេះមិនមែនជាពូជដូងមិនមែនជាដូងចាស់មិនមែនជាដូងដែលដុះហើយបាត់បង់ទៅវិញមិនមែនទេមិនមែនទេសពបរស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយសង្ខេបឬមួយក៏សរុបមកវិញដើម្បីឲ្យស្ដាប់គ្នាបានខ្លះថា
បុណ្យនេះជាហេតុនាំឲ្យបានកើតមកជាមនុស្សបុណ្យណាជាហេតុនាំឲ្យបានកើតមកជាមនុស្សឲ្យសំលៀកបំពាក់ជាទៀនដោយសន្មមត្រឹមតែរូបល្អទៅកើតជាត្រីកើតជាក្រពើកើតជាស្អីក៏ដោយបានត្រឹមរូបល្អឲ្យនៅអាហារហូបចុកដល់អ្នកដតីឲ្យផលមកវិញមានកម្លាំងខ្លាំងក្លាមានអាហារហូបចុកច្រើនពោះជាកើតជាអវ័យក៏ដោយគឺសម្បូរសบายទៅដោយអាហារបរិភោគកម្មាន២ជាងឲ្យផលទៅតាមគូដើមឲ្យសេនាសនៈទានដល់អ្នកដតីឲ្យផលមកវិញត្រង់តែមានទីជំរកជ្រកកោនល្អសម្រាប់រស់នៅកើតជាអវ័យក៏ដោយឲ្យនៅគិលានភេសជ្ជៈទានជាទានបានផលមកអាយុវែងមានសេចក្តីសុខច្រើនកើតជាអវ័យក៏ដោយប៉ុន្តែដើម្បីឲ្យទទួលផលហ្នឹងក្នុងឋានៈខ្លួននឹងបានទទួលឋានៈដ៏ល្អគឺតើតែបានកើតមកជាមនុស្សតើតែបានកើតមកជាមនុស្សញាតិញោមប្រុសស្រីអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបានកើតមកជាមនុស្សនេះវាតើតែបានធ្វើបុណ្យហើយញាតិញោមបើមិនបានធ្វើបុណ្យទេញាតិញោមស្រីប្រុសអត់មានឱកាសបានកើតមកជាមនុស្សទេអត់មានឱកាសបានកើតមកជាមនុស្សទេដូច្នោះរឿងធ្វើបុណ្យនេះមិនមែនរឿងចង់មិនមែនរឿងគេថាមិនមែនរឿងក្មេងរឿងចាស់ទេគឺជារឿងដែលយើងត្រូវធ្វើដូចយើងត្រូវស្លៀកពាក់ដូចយើងត្រូវហូបពិសាដូចយើងត្រូវដេកត្រូវអង្គុយដូចជាយើងត្រូវចាក់ថ្នាំនៅពេលដែលយើងនៅរស់ត្រូវតែស្លៀកពាក់សម្លៀកបំពាក់ដើម្បីបិទបាំងរូបរាងកាយនៅពេលដែលយើងនៅរស់ត្រូវតែហូបបើមិនហូបទេវាអាយុខ្លីនៅពេលដែលយើងនៅរស់មិនមែនចេះតែធ្វើការអត់មានសម្រាកសម្រានសោះមិនមែនទេត្រូវតែមានសម្រាកសម្រាននៅពេលដែលយើងនៅរស់មានជំងឺយើងត្រូវតែព្យាបាលបើមិនខិតខំព្យាបាលទេវានឹងស្លាប់ឆាប់ដូច្នេះឯងដូច្នោះហើយបុណ្យនោះគឺយ៉ាងហ្នឹងបុណ្យគឺយ៉ាងហ្នឹងមានសារៈអប្រយោជន៍ឬមួយក៏មានលក្ខណៈដូចជាយើងប្រើប្រាស់នៅបច្ច័យទាំងឡាយ៤យ៉ាងនេះឯងអញ្ចឹងឯងបានជាសពរស់ស្រីប្រុសជាពិសេសអ្នកពុទ្ធសាសនានាំគ្នាធ្វើបុណ្យដោយហេតុនឹងទេសពរស់មិនមែនដោយហេតុយ៉ាងនេះយ៉ាងនោះមិនមែនទេអញ្ចឹងបានពេលខ្លះមានញាតិញោមប្រុសស្រីថាខ្ញុំចង់ធ្វើបុណ្យនេះខ្ញុំចង់ណាយកនេះទៅណាប្រគេនលោកគេអញ្ចឹងមួយចុះពីរឧទាហរណ៍ថាអញ្ចឹងរឿងញោមធ្វើឬមួយក៏ញោមមិនធ្វើវាមិនមែនជារឿងធំដុំទេប៉ុន្តែរឿងដែលសំខាន់នោះគួរតែនិយាយថាបើមិនធ្វើវាអត់មានពូជល្អគាត់មានពូជល្អអញ្ចឹងទេណាណាញោមគ្មានផលគឺពូជល្អហ្នឹងបានសោយជាបន្តទៅទៀតឧទាហរណ៍ថាពូជស្រូវដែលញោមចាំបរិភោគជាបន្តបើសិនបើញោមមិនព្យាយាមទិញបន្ថែមបើសិនបើញាតិញោមមិនព្យាយាមបន្តសាព្រោះបន្ថែមទេញាតិញោមបរិភោគអស់ទៅនឹងមិនមានពូជស្រូវនឹងបរិភោគជាបន្តទៅទៀតយ៉ាងហ្នឹងទេតាណាយ៉ាងនឹងទេតើឥឡូវថ្ងៃនេះក្នុងឋានៈជាមនុស្សក្នុងឋានៈជាមនុស្សគឺដឹងខុសដឹងត្រូវដឹងអាក្រក់ដឹងល្អដឹងបុណ្យដឹងបាបដឹងគុណដឹងទោសពីព្រោះមនុស្សនឹងមានធម្មសញ្ញាសប្បុរសមនុស្សមានធម្មសញ្ញាចេះដឹងខុសត្រូវអាក្រក់ល្អបុណ្យបាបដោយសារមនុស្សមានធម្មសញ្ញាសត្វសត្វតិរិឆានទាំងឡាយខ្វ
ខ្វះនៅធម្មសញ្ញាបានជាមិនដឹងបុណ្យមិនដឹងបាបមិនដឹងគុណមិនដឹងទោសអញ្ចឹងមនុស្សដឹងខុសត្រូវអាក្រក់ល្អស្គាល់ម៉ែស្គាល់ឪស្គាល់បងស្គាល់ប្អូនមិត្តភក្តិក្រៅម្រះចេះតំណាក់តំណងគ្នារស់នៅជាមួយគ្នាជាដើមឡាក់ដោយសារមានធម្មសញ្ញានឹងឯងដោយមានធម្មសញ្ញាហ្នឹងបានដឹងថាលោកឪពុកដឹងថាអ្នកម្ដាយដឹងថាកូនប្រុសកូនស្រីគាត់បីសង្គ្រោះគ្នានឹងគ្នាទៅវិញទៅមកម្ដាយឪពុកមានគុណជាទេគុណបានបកើតខ្លួនឧបការៈគុណចិញ្ចឹមបីបងមើលការខុសត្រូវខ្លួនលះបង់ដើម្បីខ្លួនវិសេសគុណស្រឡាញ់កូនអស់មួយជីវិតមកពិតជាអ្នកមានគុណរបស់ខ្លួនពិតមែនមែនដឹងនៃយ៉ាងដឹងអោកូនជាទីស្រឡាញ់ក្នុងឋានៈខ្លួនជាម្ដាយក្នុងឋានៈខ្លួនជាឪពុកបង្កើតកូនមកហើយត្រូវទទួលខុសត្រូវលើការបង្កើតពីព្រោះមេត្តាបីតាមានមេត្តាធម៌ឬយើងហៅថាមេត្តាគឺមានមេត្តាធម៌នេះស្រឡាញ់កូនប្រុសស្រីទាំងអស់គ្នាបើទោះជាកូនប្រុសទោះជាកូនមានទោះជាកូនមានកាយសម្បត្តិគ្រប់គ្រាន់ឬមួយក៏មិនគ្រប់គ្រាន់គឺស្រឡាញ់កូនប្រុសស្រឡាញ់កូនស្រីដូចទៅនឹងគ្នាមានករណាអណិតកូនប្រុសកូនស្រីដូចទៅនឹងគ្នាមានមុទិតាសន្តោសកូនប្រុសកូនស្រីដូចទៅនឹងគ្នាមានឧបពេខាតាំងចិត្តរាប់រងកូនទាំងអស់មិនថាកូននៅចិត្តកូននៅឆាយមិនថាកូនតូចឬមួយក៏កូនធំនោះទេលោកគ្រូអ្នកម្ដាយបងអើយនៅចិត្តស្រឡាញ់រាប់អានអណិតសន្តោសសន្តោសចំពោះកូនមិនថាកូននៅក្នុងរឿងមុនក៏កូនស្លាប់ទៅហើយដូច្នោះបានជានៅក្នុងថ្ងៃនេះតាមពិតទៅអ្នកស្លាប់99ថ្ងៃ100ថ្ងៃឬមួយក៏តិចច្រើនជាងនេះទៅហើយតាមពិតទៅនៅពេលដែលគាត់ស្លាប់ទៅហើយលែងជាកូនរបស់ខ្លួនហើយលែងជាឪពុកលែងជាណាសាច់ញាតិរបស់ខ្លួនហើយហើយចុះយ៉ាងម៉េចបានជាអ្នកនៅរស់ហើយនេះចេះតែនាំគ្នាធ្វើនៅសេចក្តីល្អមានធ្វើមុនតេកេណានុពទានពុទ្ធិផលជូនតគ្នាយ៉ាងហ្នឹងដោយឯងកាលពីគ្នានៅរស់កាលពីគ្នានៅរស់គ្នាធ្លាប់ជាកូនឬគ្នាធ្លាប់ជាប្តីឬគ្នាធ្លាប់ជាឪពុកឡាក់របស់ក្រុមគ្រួសារមួយដូច្នោះឋានៈនៃក្រុមគ្រួសារមួយគឺជាញាតិរបស់ខ្លួនហើយគឺជាញាតិរបស់ខ្លួនហើយជាធម្មតាបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកខាងមុខទៅធ្វើស្រែចម្ការឆ្មាដំណាំចំនួនជួនប្រែនោះចេញទិញចូលយ៉ាងណាយ៉ាងណាក៏អត់តែអត់មានទេគឺអាស្រ័យដោយកម្លាំងកម្មចាស់ជួយឧបត្ថម្ភនៅពេលដែលខ្លួនបដិសន្ធិតែប្រកបនៅឯងបើសិនបើកម្មចាស់ជាកុសលហើយកុសលនោះឯងតិចតួចរុញវិបាកតបដិសន្ធិរបស់សត្វគឺបុគ្គលអ្នកលះលោកនេះទៅកាន់បាតលោកមុខឲ្យទៅបដិសន្ធិនៅទីមិនសមគួរជាទីសំខាន់ឡើយអញ្ចឹងណាលោកឪពុកអ្នកម្ដាយបងប្អូនឬមួយក៏ក្រុមគ្រួសារមានតបតីអនុគ្រោះសំណោះក៏រៀបចំនៃលោករៀបចំចាត់ចែងធ្វើនៅបំសុនតរៈទានគឺជាកិណានុពទានក្នុងឱកាសនេះពុទ្ធិផលជូនអោចនសុខត្រាក្រែងលោកវិបាកតបតិសន្ធិរបស់គ្នាមិនគាត់បតិសន្ធិក្នុងទីដ៏ធម្មតាអញ្ចឹងបើចាត់ចែងនៃលោកធ្វើបំ
ពាក់ពីណាលោកប្រទៀងនិងគម្រប់ពុទ្ធរយថ្ងៃតាគុសនាអពុទ្ធដល់ជុំដល់គ្នាត្រែងនៅក្នុងគោលដៅដែលខ្ញុំបានបង្គំធ្វើក្នុងឱកាសនេះសម្រាប់ជាផលដល់គ្នាបើចាត់ចែងលើលើធ្វើនៅក្នុងនេះហើយក៏អពុទ្ធដល់ជុំដល់គ្នាញាតិញោមជាពុទ្ធបរិស័ទស្រីក្រុមអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយសពបរស្រីក្រុមគាត់បីជ្រាបថាពាក្យពេលណាលោកព្រះទៀនបានសម្រាប់ផលផលបុគ្គលអ្នកលោកនោះទៅកាន់បានលោកប្រពុតតាមបែបនៃព្រះពុទ្ធសាសនាលោកពាក្យពេលណាលោកព្រះទៀនប្រកបអរិយបីគឺពាក្យពេលណាយកសង្ឃពាក្យយកក្នុងក្រុមតាមរយៈអ្នកមានសិលមានទេតាមពុទ្ធសេចក្តីក្នុងនាមជាម្ចាស់ដើមទានប្រធានតាមបន្តតាមចិត្តពុទ្ធសង្ឃជួយដល់បកការីជាតិមានទេតាសច្ចាលហិតរបស់ខ្លួនពេតនាអត្តោអត្តមោតលេនៈម្ចាស់ដើមទានប្រធានតាមបន្តធ្វើមកប្រតិបត្តិជួយទៅឲ្យហើយអ្នកស្លាប់ទៅមកព្រេងអរអត្តមោតលេនជាមុននឹងជាកុសលនេះដោយនៅលក្ខផលរបស់បងរងឯងបានសម្រេចដល់បុគ្គលអ្នកលះលោកនេះទៅកាន់បរលោកធម្មជាតិជាដើមចំពោះលោកប្រពុកអ្នកបដាយក្រុមញាតិទាំងឡាយអ្នកខិតខំរងជាជួយបងអើយបរមឯងបានសោយនៅផលជាសុខក្នុងពេលលំបាកបងនេះផងនៅក្នុងពេលបរលោកផងសូមអនុលោកទាំងនេះសម្រួលទៅតាមកាលតាមសម្ដែងរបស់ទេវតាជាតរគឺនឹងមកជាតាមប្រទៀនគម្រប់មួយយ៉ាងថ្ងៃតាមទស្សនាក្នុងឱកាសនេះក៏សម្រួលថាបញ្ចប់តែនេះនឹងបញ្ចប់ក៏សូមប្រមែប្រមូលគុណសង្គមកងការមហាបុរសដែលតើអំពីសភាតច្ចៈរបស់លោកគុណផលអ្នកស្រីមួយសុខាត្រូវជាមកឲ្យនៅសោះលោកចរសុភិរាបញ្ញាចរចន្ទសុភិរីអស់លោកតបគ្នាក្នុងឋានៈជាឪពុកម្ដាយជាបងប្អូនជាក្រុមគ្រួសារនៃសពមានសេចក្តីសន្តោសសពគ្រប់ជាសង្ឃៈចំពោះបុគ្គលអ្នកលះលោកទៅកាន់ប្រាក់លោកទាំងនោះគឺលោកចរសុភិរាដោយអំណាចនៃមហាបុរសនៅលោកឪពុកអ្នកម្ដាយបងប្អូននិងក្រុមញាតិក្រុមគ្រួសារបានធ្វើក្នុងឱកាសនេះហើយនឹងថ្ងៃស្អែកសូមបានផលដល់លោកចរសុភត្រាបំពេញភាពមានទៅជាប្រការតៃឡើងក្រៃលោកវិបាកកម្រិតសុខភិករបស់លោកចរសុភត្រាមិនអាចដឹងឮបានសូមទេវតាមានជាធំដោយមានបំបល័យកទេវាគាត់ថានិវេទយុគសូមទេវតាមានចិត្តបត់ងន់យកនៅសេចក្តីល្អតាមលោកប្រពុតអ្នកម្ដាយក្រុមគុសាននៃសពគឺត្រូវជាសាច់ញាតិរបស់ចរសុភត្រាព្រោះក្នុងអតិថិជនរបស់លោកហើយចូលលោករីករាយអត្តមោទិរការបានបានរីករាយអត្តមោទិរហើយក៏សូមឲ្យចូលនៅផលជាសពបងប្អូនខ្ញុំនេះទៅជាប្រការដ៏ទីក្នុងសម្បត្តិនេះក៏សូមសម្រាប់ជាផលដល់កតេវរាជាស្ដេចនៃទេវតាអាចៈឡោកបាលគ្រប់ទេវតាគ្រប់ដំណាក់ថ្នាក់ផងសូមអរលោកដល់ផលជាសុខ
កំបីមានរៀបទៅជាបកាតតីមុនទុកសរេក៏សូមបានជាផងដល់ស្ដេចត្រកលីដល់ស្ដេចជុំរៀបនេះរយៈបាលសូមអនុមោទនាមុខរបស់ម្ចាស់ដើមទៀនប្រធានតាមបខមុខទុកសរេសូមបានជាផងដល់លោកតាលោកយាយលោកពីបងអូនដែលមានវត្តមានជាផ្លូវទីនេះតាមប្រពៃណីរបស់ទីនេះជាពិសេសជាតាមទៀនប្រធានតាមបខមួយគ្រូសូមបានសង្ឃអរជួយប្រាក់ដែរនិងជួយញាក់ពលតអាយុវណ្ណៈសុខៈលៈទីបខសូមបានជួយបច្ច័យរួចចាក់ទុកទទួលកំបីគ្មានមានទៅជាប្រការដទៃឡើយការសម្ដែងបខក្នុងរូបកាយនេះក៏ស្រួលថាបច្ចុប្បន្នត្រឹមតែប៉ុណ្ណេះឯង